លោកប្រធានាធិបតីជូបៃដិនបានកោះប្រជុំបន្ទាន់បន្ទាប់ពីមីស៊ីរុស៊ីបាញ់ចូលប៉ូឡូសម្រាប់មនុស្ស២នេះ ថេនីយេតេបដីអាមេរិកលោកចូបៃដិនបានកោះប្រជុំបន្ទាន់នៃក្រុមមេដឹកនាំ G7 និងអង្គការ NATO នៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃពុធនេះសម្រាប់ការវិកលយុទ្ធសាស្ត្របន្ទាប់ពីបូឡូយដែលជាសម្ព័ន្ធមិត្ត NATO បាននិយាយថាមីស៊ីលប្ល៉េតដោយរុស្ស៊ីបានសម្លាប់មនុស្ស2នាក់នៅភ ieck ខាងកើតប្រទេសរបស់ខ្លួនក្បែរព្រំដែនអូត្រាយនេះតាមព័ត៌មាននៃអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពទទួលបាននៅព្រឹកថ្ងៃពុធទី16ខែវិច្ឆិកាឆ្នាំ2022នេះ ប្រធានាធិបតីអាមេរិកលោក Joe <Sanye> Biden ដែលត្រូវបានដាស់ទាំងយប់ដោយបុគ្គលិកជំនួយនឹងព័ត៌មាននៃការផ្ទុះមីស៊ីលខណៈកំពុងស្ថិតក្នុងប្រទេសឥណ្ឌូនេស៊ីសម្រាប់កិច្ចប្រជុំកំពូល G20 បានទូរស័ព្ទទៅប្រធានាធិបតីប៉ូឡូញលោក Andrzej Duda នៅព្រឹកនេះដើម្បីសំដែងការរំលែកទុកយ៉ាងជ្រាលជ្រៅសម្រាប់ការបាត់បង់អាយុជីវិតលោក Biden បានសន្យាលើ Twitter អំពីការគ្រប់គ្រងនិងជំរុញពេញលេញរបស់សហរដ្ឋអាមេរិកជាមួយនឹងការស៊ើប កិច្ចព្រមព្រៀងរបស់ប៉ូឡូញនឹងបញ្ជាក់ឡើងវិញក្នុងការប្តេជ្ញាចិត្តរបស់អាមេរិកចំពោះអង្គការ NATO ប្រជុំនៅតកមូលដរធំមួយនៅក្នុងសាលមួយក្នុងស្ថាបាជិររបស់គាត់ប្រធានាធិបតីអាមេរិកបានធ្វើជាម្ចាស់ផ្ទះសម្រាប់មេដឹកនាំនៃក្រុមប្រទេស G7 ដែលរួមមានកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនចក្រភពអង់គ្លេសនិងសមាជិកអឺរ៉ុបរួមជាមួយនឹងប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងនាយករដ្ឋមន្ត្រីនៃសម្ព័ន្ធមិត្ត NATO គឺអេស្ប៉ាញនិងហូឡង់ប្រធានាធិបតីអាមេរិកโจ Biden <imitation> បានឆ្លើយបដិសេធទៅកាន់អ្នកសារព័ត៌មានដែលបានសួរថាតើគាត់នឹងផ្តល់ព័ត៌មានថ្មី ថ្មីអំពីស្ថានភាពនៅក្នុងប្រទេសប៉ូឡូញឬអត់សូមបញ្ជាក់ថាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសប៉ូឡូញបានកំណត់អត្តសញ្ញាណថាមីស៊ីលត្រូវបានផលិតនៅក្នុងប្រទេសរុស្ស៊ីបន្តតែប្រធានាធិបតីប៉ូឡូញលោកដូដាមានការប្រងប្រយ័ត្នពូសចំពោះប្រភពដើមរបស់វាដោយនិយាយថាក្រុមមន្ត្រីមិនដឹងច្បាស់ថាអ្នកណាជាអ្នកបញ្ញឬវាផលិតនៅទីណានោះទេបន្តតែលោកបាននិយាយថាវាប្រហែលជាផលិតនៅក្នុងប្រទេសរុស្ស៊ីជាច្រើនតែវាត្រូវការការផ្ទៀងផ្ទាត់ បាល់បញ្ជាថាវាពិតជាផលិតនៅរុស្ស៊ីវានឹងខ្លាយជាការវាយប្រហារលើកដំបូងចាប់តាំងពីការឈ្លានពានអ៊ុយក្រែនដែលអាវុធរុស្ស៊ីបានធ្លាក់មកលើប្រទេស NATO មូលដ្ឋានគ្រឹះនៃសម្ព័ន្ធភាព NATO គឺជាគោលការណ៍ដែលចែកថាការវាយប្រហារប្រឆាំងនឹងសមាជិកតែមួយគឺជាការវាយប្រហារលើពួកគេទាំងអស់គ្នាដែលមានន័យថាបើប្រទេស NATO ណាមួយត្រូវបានវាយប្រហារវាស្មើនឹងការវាយប្រហារប្រទេស NATO ទាំងអស់ ដែលក្រុមប្រទេស NATO ត្រូវតែវាតបវិញជាដាច់ខាតខ្ញុំបាទឈិតសំណាងកម្ពុជាសន្តិភាពនំមជូនលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Infomix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Popu Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់